ពេលនេះខ្ញុំគណៈអាត្មាភាពនឹងលើកយកអំពីបញ្ហាខកចិត្តមានបងប្អូនយើងខ្លះគាត់សួរគាត់ថាធ្វើម៉េចដើម្បីកុំឲ្យខកចិត្តព្រោះការគិតបញ្ហាផ្សេងផ្សេងហ្នឹងវាមិនសូវបានតាមប្រាថ្នាតាមការពេញចិត្តរបស់ខ្លួនអញ្ចឹងទៅក៏មានការទុកមិនសុខចិត្តអញ្ចឹងធម៌ភាពនឹងលើកយកអំពីបញ្ហានេះគឺថាតកតងពីបញ្ហាខកចិត្តហ្នឹងគឺវាមានច្រើនបងអ្នកខ្លះគឺខកចិត្តដោយសារតែការកំណត់ទៅលើបញ្ហាផ្សេងផ្សេងនេះថាខ្លួននឹងសង្ឃឹមអ្នកដតីគេទទួលស្គាល់អញ្ចឹងទៅហើយមួយទៀតគិតថាខ្លួនឯងហ្នឹងអ្នកដតីស្មោះស្ម័គ្រមិនវាវេហើយមួយទៀតអ្នកដតីហ្នឹងគេស្មោះត្រង់ជាមួយខ្លួនហើយសង្ឃឹមផ្សេងផ្សេងទៀតគិតថារឿងរ៉ាវទាំងឡាយដែលខ្លួនបានធ្វើហ្នឹងគឺប្រកបជាជោគជ័យនៅក្នុងជីវិតអញ្ចឹងទៅដល់ពេលវាមានការប្រែប្រួលត្រឡប់ដូចជាបញ្ហាការរកស៊ីការធ្វើអីផ្សេងផ្សេងហ្នឹងវាមិនមែនចេះតែបានតាមការប្រាថ្នាណាឃើញទេអញ្ចឹងមានការប្រែប្រួលមិនវងយើងគិតថាគេស្រឡាញ់យើងគេស្មោះត្រង់ជាមួយយើងធ្វើកិច្ចការងារអីទៅយើងដឹងតែបានសម្រេចជោគជ័យប៉ុន្តែដល់តែការងារនោះមិនសម្រេចចាប់ផ្ដើមខកចិត្តអស់សង្ឃឹមនឹងអ្នកខ្លះទៅគឺថាគាត់ចង់ធ្វើអត្តឃាតខ្លួនឯងទៅទៀតដោយសារគិតថាខ្លួនឯងនឹងគិតអីអត់បានជោគជ័យអត់បានល្អធ្វើទៅវាមិនប្រសើរវាជួបតែរឿងបញ្ហាផ្សេងផ្សេងអញ្ចឹងទៅក៏កើតទុកមិនសុខចិត្តនឹងកើតទៅជាបញ្ហាដូចអ្នកដែលបានសួរមកអញ្ចឹងតាមកពិតធម្មភាពក៏មិនមែនថាជួយអះអាងសម្រាប់ពុទ្ធបរិស័ទយើងដែលខកចិត្តដែរប៉ុន្តែអ្វីដែលសំខាន់ដូចដែលយើងត្រូវគិតពិចារណាអំពីធម៌របស់ព្រះសម្មាសម្ពុទ្ធហើយយើងក៏ពិចារណាអំពីបច្ចុប្បន្ននៅក្នុងធម្មជាតិការរស់នៅរបស់យើងហ្នឹងយើងគុំសង្ឃឹមទៅលើអ្នកដតីពេកហ្នឹងហើយគេថាយើងគិតថាអ្នកដតីស្គាល់យើងស្មោះត្រង់នឹងយើងស្រឡាញ់យើងរហូតពេញចិត្តរហូតឬក៏ថាយើងធ្វើការងារអីហ្នឹងយើងគិតថាខ្លួនឯងហ្នឹងបានជោគជ័យរហូតចឹងទៅណាអញ្ចឹងត្រូវត្រៀមចិត្តត្រៀមកាយថាធ្វើអីក៏ដោយបងវាមិនមែនចេះតែបានសម្រេចគ្រប់ពេលគ្រប់វេលាឬក៏ថាយើងរស់នៅក៏មិនមែនធ្វើឲ្យគេស្មោះត្រង់រហូតស្រឡាញ់យើងរហូតដែរនឹងការស្រឡាញ់ខ្លះគន់ខ្លះគាត់តែចាប់ផ្ដើមដល់ទីបំផុតទៅក៏ត្រូវបែកបាក់បាត់បង់ទៅវិញអញ្ចឹងទៅយើងត្រូវត្រៀមចិត្តត្រៀមកាយហើយពិចារណាទៅក្នុងធัวដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីអ្វីអ្វីគឺវាមានសភាពមិនទៀងណាមានការប្រែប្រួលនឹងការគិតការពិចារណាការរស់នៅរាល់ថ្ងៃហ្នឹងមានការប្រែប្រួលហ៎ប៉ុប្រែប្រួលហ៎គុំគិតថាខ្ញុំសង្ឃឹមលើគេខ្ញុំស្មោះត្រង់ជាមួយគេគេស្មោះត្រង់ជាមួយខ្ញុំធ្វើការងារអីទៅគឺថាគេស្មោះត្រង់រហូតអត់ទេហើយយើងធ្វើអីដឹងតែបានសម្រេចរហូតអត់ទេមានការប្រែប្រួលណាព្រះលោកសំដែងអញ្ចឹងអ្វីអ្វីមានការប្រែប្រួលតើការប្រែប្រួលហើយមានសភាពជាទុកប៉ុន្តែបើយើងអត់ដឹងយើងកើតទុករឿងរ៉ាវដែលយើងមិនបានសម្រេចមិនបានជោគជ័យហ្នឹងអញ្ចឹងឯងមនុស្សយើងហ្នឹងច្រើនណាស់ពួកពិភពបញ្ហាហ្នឹងកើតទុកមិនសុខចិត្ត
រហូតដល់ទៅថាចងកសម្លាប់ខ្លួនអីក៏មានដោយសារបញ្ហាខកចិត្តរឿងអីដែលគិតទៅវាមិនបានដូចដែលខ្លួនគិតពិចារណាតែតាមការពិតទាំងអស់ហ្នឹងវាមានសភាពប្រែប្រួលយើងត្រូវគិតចឹងណានៅពេលដែលវាបាត់បង់នៅពេលដែលវាមានបញ្ហានៅពេលដែលគេមិនស្មោះត្រង់ជាមួយយើងឬក៏យើងធ្វើអីដែលវាមិនបានជោគជ័យដូចអ្វីដែលយើងបានគិតយើងត្រូវគិតថាអ្វីៗវាមានការប្រែប្រួលហើយណាវាស្ថិតនៅក្នុងសភាពមិនទៀងណានៅភាសាធម៌ហ្នឹងហើយដល់មិនទៀងវាកើតទុកតែបើយើងដឹងទៅទោះអានេះវាអញ្ចឹងឯងនឹងសង្ខារធម៌ឬក៏អ្វីទាំងឡាយនៅក្នុងលោកនេះវាមានការប្រែប្រួលយ៉ាងไงរឿងអីដែលយើងត្រូវកាត់ទុកមិនសុខចិត្តយើងត្រូវគិតបដូរកំណត់រករអ្វីដែលថ្មីថ្មីមានក្តីសង្ឃឹមឡើងវិញហើយយើងក៏មិនសូវជាកាត់ទុកប្រមាណដែរបើមិនអញ្ចឹងទៅកាត់ទុកហេងរៃព្រោះបាត់បង់ព្រោះអ្វីប្រែប្រួលទាំងអស់យើងចេះតែកាត់ទុកទៅខកចិត្តទៅដេកទៅនឹងកាត់ទុកមិនសុខចិត្តទៅខ្លួនឯងហ្នឹងនឹងហើយអ្វីទាំងអស់มันអាចស្ថិតនៅក្នុងការបង្កប់បញ្ជាថាវាត្រូវតែចេះវាត្រូវតែចោះដោយការប្រាថ្នារបស់យើងនោះទេអញ្ចឹងយើងត្រូវពិចារណាអញ្ចឹងទៅវាធូរព្រោះវាធូរចិត្តនឹងការខកចិត្តការធ្វើអីអស់សង្ឃឹមក៏វាមិនសូវជាពិបាកចិត្តឡើងវិញដែរតែសារយើងមានធម៌មានការពិចារណាអ្វីមានការប្រែប្រួលមិនទៀងនឹងហើយវាមានសភាពនឹងគិតទុកបើកាលណាយើងអត់ដឹងអត់ដឹងថាអ្វីវាមានប្រាប្រែប្រួលអញ្ចឹងគេថាយើងចង់ឲ្យគេស្មោះរហូតតែតាមក៏ពិតវាមិនមែនដែរណាវាមានការក្បត់យើងឬក៏ថាយើងធ្វើការងារដើម្បីថាដល់គោលដៅរបស់យើងតែវាមានការប្រែប្រួលទៅវាត្រូវខាតវាត្រូវបាត់បង់អញ្ចឹងទៅវាបរាជ័យអញ្ចឹងទៅហើយយើងចាប់ផ្ដើមកើតទុកអាហ្នឹងដោយសារយើងអត់មានធូរអត់មានការកំណត់ដឹងអញ្ចឹងបើយើងកំណត់ដឹងទាំងអស់ហ្នឹងមានសភាពប្រែប្រួលនឹងហើយបើយើងដឹងហើយយើងក៏មិនសូវកើតទុកដែរហើយយើងគិតថាអ្វីវាមិនមែនស្ថិតនៅក្នុងការបង្កប់បញ្ជារបស់យើងបានរហូតដែរអញ្ចឹងយើងក៏មិនសូវជាការខកចិត្តអីដែរយើងក៏បានធូរស្រាលនៅក្នុងជីវិតអញ្ចឹងសមាភិបសូមចូលរួមប៉ុណ្ណឹងបងសូមអនុមោទនា